ស្រុកអស់សុំជឿនមកនេះជឿអូខេអូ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 តើគុំខោឲ្យគោកនៅតែសុខរីចម្រើនសុខភាពល្អនៅឡាសាបាយទីកតាមកដល់កូនខ្ញុំនឹងទៅខ្ញុំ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 ទៅ